នគរបាលចាប់ខ្លួនមនុស្ស3នាក់បញ្ជូនទៅតុលាការពាក់ព័ន្ធករណីចែកចាយអំបោះដេរបួសម៉ាអ៊ីទីឡុនคล้ายๆជនសង្ស័យ3នាក់ត្រូវកម្លាំងនយោបាយកឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចចាប់ខ្លួនបញ្ជូនទៅតុលាការពាក់ព័ន្ធបទល្មើសនាំចូលនិងចែកចាយអំបោះដេរបួសម៉ាអ៊ីទីឡុនคล้ายๆនិងសម្ភារៈបរិការពេទ្យខុសច្បាប់នៅព្រឹកថ្ងៃទី14ខែសីហាឆ្នាំ2024នេះប្រតិបត្តិការនេះធ្វើឡើងរយៈពេល2ថ្ងៃពលគឺថ្ងៃទី12និងទី13ខែសីហាឆ្នាំ2024យោងតាមពាក្យបណ្ដឹងរបស់ក្រុមហ៊ុនជូនសិនរបស់សហរដ្ឋអាមេរិកនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចបានសហការជាមួយមន្ត្រីជំនាញនៃអគ្គនាយកដ្ឋានកបបសាខារាជធានីភ្នំពេញនិងមន្ត្រីជំនាញនៃក្រសួងសុខាភិបាលរួមនឹងអាជ្ញាធរមូលដ្ឋានក្រោមការសម្របសម្រួលនីតិវិធីដោយផ្ទាល់ពីលោកសិនរក្សារាជអាជ្ញារងនៃអយ្យការអមសាលាដំបូងរាជធានីភ្នំពេញបានធ្វើការចុះបង្ក្រាបនៅទីតាំងអសត់ស្ថាន3កន្លែងក្នុងសង្កាត់អូឡ িম ពិកនិងទីតាំងស្តុកនៅសង្កាត់ផ្សារដេប៉ូ2រាជធានីភ្នំពេញជាលទ្ធផលក្នុងប្រតិបត្តិការរយៈពេល2ថ្ងៃនេះសមត្ថកិច្ចបានរកឃើញនិងដកហូតសម្ភារៈវត្ថុតាងរួមមានអំបោះដេរបួសម៉ាអ៊ីទីឡុនคล้ายๆរំលោភកម្មសិទ្ធិបញ្ញារបស់ក្រុមហ៊ុន Johnson សរុបចំនួន 4,495 ប្រអប់រួមនឹងសម្ភារៈបរិការពេទ្យដែលមានច្បាប់ជាច្រើនប្រភេទថែមទៀតព្រមទាំងធ្វើការឃាត់ខ្លួនមនុស្សចំនួន3នាក់ក្នុងនោះមានជនជាតិចិន2នាក់ផងដែរបច្ចុប្បន្នសម្ភារៈវត្ថុតាងទាំងអស់ត្រូវបានដកហូតជាបណ្ដោះអាសន្ននិងកសាងសំណុំរឿងបញ្ជូនជនសង្ស័យទាំង3នាក់ទៅសាលាដំបូងរាជធានីភ្នំពេញដើម្បីវិនិច្ឆ័យតាមផ្លូវច្បាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទទូទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ